សូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយសារភាពស្នេហ៍ខាតវ័យហាងជូនកាដូយ៉ាងស្វីតដល់ស៊ីនយូប៊ីននៅក្នុងថ្ងៃគ្រីស្មាស់នេះ សម្រាប់គ្រីស្មាស់ឆ្នាំនេះខាតវ័យហាងបានជូនកាដូដល់ស្រីស្អាតស៊ីនយូប៊ីនយ៉ាងផ្អែមល្ហែមអ្វីដែលចាប់អារម្មណ៍ក្រោយទទួលបានកាដូខាតវ័យហាងរំពឹងថាស៊ីនយូប៊ីននឹងបង្ហាញភាពផ្អែមល្ហែមដល់រូបលោកវិញទៀតផងក្រោយពីសារភាពថាកំពុងស្វែងយល់ចិត្តថ្លើមគ្នាឲ្យកាន់តែស៊ីជម្រៅថែមទៀតខាតវ័យហាងនិងស៊ីនយូប៊ីនកាន់តែបង្ហាញភាពស្និទ្ធស្នាលនិងផ្អែមល្ហែមដល់គេតែងតែឃើញតាមរយៈសកម្មភាពនានារឺ
ូដល់ស្រីស្អាតស៊ីនយូប៊ិនជាចំហបែបនេះជាពិសេសក្រោយពួកគេប្រកាសស្វែងយល់ចិត្តថ្លើមគ្នាជាមួយនឹងកាដូដ៏មានអត្ថន័យមួយនេះដែរលោកហាត់វ័យហាងបានធ្វើឲ្យแฟนៗជាច្រើនមានការពេញចិត្តជាខ្លាំងហើយរំពឹងថាតារាស្រីប្រុសមួយគូនេះនឹងកាន់តែយល់ចិត្តថ្លើមគ្នាហើយឈានទៅដល់ការរៀបការថែមទៀតបន្ទាប់ពីទទួលស្គាល់ពីទំនាក់ទំនងលើពីមិត្តភាពគេសង្កេតឃើញស៊ីនយូប៊ិននិងលោកខាន់វ័យហាងកាន់តែទទួលបានការចាប់អារម្មណ៍និងគាំទ្រមួយកម្រិតទៀតចាគឺពិតជាស្វីតមែនទែននៅក្នុងថ្ងៃបុណ្យគ្រីស្មាស់នេះដែរលោកខាន់វ័យហាងបានជូនកាដូមួយគឺយ៉ាងស្រស់ស្អាតគឺបង្ហាញនូវភាពផ្អែមល្ហែមដល់កញ្ញាស៊ីនយូប៊ិនគឺជាស្ករសូកូឡាមួយប្រអប់យ៉ាងស្រស់ស្អាតក្រោយពីឃើញនៅរូបភាពទាំងអស់នេះបានធ្វើឲ្យแฟนជាច្រើនមានការពេញចិត្តនឹងលោកមែនទែនពីព្រោះថាក្រោយពីបង្ហាញឲ្យទស្សនិកជនបានដឹងអំពីទំនាក់ទំនងស្និទ្ធស្នាលលើសពីមិត្តរបស់លោកនិងកញ្ញាស៊ីនយូប៊ិននេះគឺជាការផ្អែមល្ហែមលើកទី1ដែលពួកគាត់បានបង្ហាញឲ្យទស្សនិកជនបានឃើញថានៅក្នុងថ្ងៃបុណ្យពិសេសនេះលោកបានជូនរបស់ដ៏ផ្អែមល្ហែមដល់កញ្ញាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក្នុងថ្ងៃបុណ្យគ្រីស្មាស់នេះផងដែរក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់គ្រងគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា